ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើយ៉ាអ៊ូឬភាសាអង់គ្លេសហៅថា yogurt ហើយក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើយ៉ាអ៊ូពីររសជាតិនិងការធ្វើទឹកផ្លែឈើក្លុកដោយប្រើយ៉ាអ៊ូផងដែរដូច្នេះសូមអញ្ជើញតាមដានអំពីវិធីធ្វើទាំងអស់គ្នាដំបូងយើងត្រូវដាំទឹកដោះគោចំនួន2លីត្រឲ្យក្តៅខ្លាំងតែកុំដាំរហូតទាល់តែវាពុះហើយដើម្បីអាចធ្វើយ៉ាអ៊ូឲ្យមានរសជាតិឆ្ងាញ់យើងត្រូវប្រើទឹកដោះគោដែលមានជាតិខ្លាញ់ដែលភាសាអង់គ្លេសហៅថា whole milk ឬក៏ full fat នៅពេលដែលទឹកដោះគោក្តៅខ្លាំងហើយចាប់ផ្ដើមឡើងគ្រាប់ពពុះតូចៗនៅជុំវិញឆ្នាំងយើងត្រូវបន្ថយភ្លើងឲ្យនៅខ្សោយបំផុតរួចត្រូវបន្តកូរវាប្រហែលជា5ទៅ10នាទីទៀតពេលយើងដាំទឹកដោះគោអញ្ចឹងយ៉ាអ៊ូរបស់យើងនឹងខាប់ហើយមានរសជាតិឆ្ងាញ់ដូចជាគ្រីមប្រហែលជា5នាទីក្រោយមកយើងត្រូវលើកឆ្នាំងចេញហើយទុកវាឲ្យត្រជាក់បន្តិចបន្ទាប់ពីទឹកដោះគោរាងត្រជាក់តិចហើយយើងត្រូវដួសពពុះឬក៏កម្ទេចកម្ទីដែលនៅខាងលើនឹងចេញឲ្យស្អាតបងប្អូនអាចប្រើកណាត់ស្អាតច្រោះវាម្ដងក៏បានដែរបន្ទាប់មកយើងត្រូវដាក់យ៉ាអ៊ូកំប៉ុងលាយជាមួយនឹងទឹកដោះគោដែលយើងបានដាំបាញ់មិញហើយយើងត្រូវដាក់យ៉ាអ៊ូរសជាតិដើមចំនួន3វែកបាយធំៗរួចកូរចូលគ្នាឲ្យសព្វបន្ទាប់មកសូមច្រកវាដាក់កែវហើយនេះគឺជាយ៉ាអ៊ូរសជាតិទី1គឺរសជាតិជូរឬរសជាតិដើមដែលភាសាអង់គ្លេសហៅថា plain yogurt យ៉ាអ៊ូបែបនេះបងប្អូនអាចរក្សាទុកដើម្បីយកទៅធ្វើយ៉ាអ៊ូថ្មីបានចំណែករសជាតិទី2គឺរសជាតិជូរអែមក្នុងចាននេះគឺជាទឹកដោះគោ1លីត្រដែលខ្ញុំបានលាយជាមួយនឹងយ៉ាអ៊ូរួចហើយមិញយើងត្រូវដាក់ទឹកដោះគោខាប់5ស្លាបព្រាបាយរួចលាយចូលគ្នាឲ្យសព្វតែប៉ុណ្ណឹងយើងអាចធ្វើឲ្យវាទៅជាយ៉ាអ៊ូដែលមានរសជាតិជូរអែមបានហើយបើបងប្អូនចង់ដាក់ទឹកដោះគោខាប់ច្រើនជាងនេះក៏បានដែរតាមដែលបងប្អូនចូលចិត្តបន្ទាប់ពីបានច្រកវាចូលកែវនិងថង់កញ្ចប់រួចរាល់អស់ហើយដើម្បីធ្វើវាកកល្អយើងត្រូវការធុងទឹកកកមួយឬធុងស្នោមួយក៏បានដែរយើងត្រូវចាក់ទឹកក្តៅល្មមចូល1លីត្ររួចដាក់កែវនិងកញ្ចប់យ៉ាអ៊ូចូលហើយគ្របទុករយៈពេល8ម៉ោងទៅ1ថ្ងៃប៉ុន្តែបងប្អូនកុំប៉ះវាឬក៏លើកវាចូលឡើងមួយថ្ងៃក្រោយមកយ៉ាអ៊ូដែលខ្ញុំបានធ្វើវាទៅជាកកហើយខាប់ល្អបែបហ្នឹងតែប៉ុណ្ណឹងយើងអាចយកវាទៅញ៉ាំបានហើយឥឡូវនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើទឹកក្លុកផ្លែឈើដោយប្រើយ៉ាអ៊ូយើងត្រូវការផ្លែ strawberry កកចំនួនកន្លះកូនចានចេកទុំ1ផ្លែទឹកដោះគោកន្លះកែវឬក៏ស្មើនឹង50មីលីលីត្រផ្លែ strawberry ស្រស់កន្លះកូនចានដែរហើយយ៉ាអ៊ូរសជាតិដើមចំនួន5ស្លាបព្រាបាយនេះគឺជាយ៉ាអ៊ូដែលខ្ញុំបានធ្វើដំបូងគេនៅដើមវីដេអូនិងទឹកឃ្មុំចំនួន1ស្លាបព្រាបាយរួចក្លុកវាចូលគ្នាឲ្យម៉ត់គឺជាការស្រេចបងប្អូនក៏អាចប្រើផ្លែឈើផ្សេងទៀតដែលបងប្អូនចូលចិត្តក្រៅពីធ្វើជាទឹកក្លុកបងប្អូនអាចពិសាយ៉ាអ៊ូជាមួយនឹងផ្លែឈើស្រស់ដែលបងប្អូនចូលចិត្តហើយតាមពិតយើងអាចប្រើយ៉ាអ៊ូធ្វើជានំឬក៏ធ្វើជាការ៉េមបានផងដែរដូច្នេះខ្ញុំសង្ឃឹមថាបងប្អូននឹងសាកល្បងធ្វើយ៉ាអ៊ូញ៉ាំនៅផ្ទះអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមហើយសូមជួយចុច like និង subscribe YouTube channel និង Facebook page របស់ខ្ញុំផងហើយសូមកុំភ្លេចជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា